ជំរាបសួរអូនចានៅក្នុងថ្ងៃនេះគឺស្រស់ស្អាតមែនតើប្រិមត្រូទស្សនិកជនធ្លាប់តែឃើញគាត់ក្រុងនៅសម្លៀកបំពាក់អាវណយអញ្ចឹងណាប៉ុន្តែក្នុងថ្ងៃនេះគឺជាសម្លៀកបំពាក់ពេញលក្ខណៈគឺជាសម្លៀកបំពាក់អប្សរាក៏ដូចជាឈុតដ៏ស្រស់ស្អាតតែម្ដងជាមួយនឹងសម្លៀកបំពាក់ខ្មែរយើងចំណាប់អារម្មណ៍បងប្អូនស្រីមុនបងប្អូនសិក្សានៅសាលាមធ្យមនេះណោះ ចានាងខ្ញុំគឺសិក្សានៅសាលាមធ្យមជាតិសិល្បៈចាឈ្មោះអូនឈ្មោះខ្ញុំគឺដានាចាដានារូបភាពខ្លាំងណាស់ទេនៅពេលដែលបានសម្ដែងនៅលើឆាករបស់យើងបន្ទាប់ពីបានហាត់សំរយៈពេលជិតកន្លះខែនេះចាគឺរូបខ្ញុំគឺសុបាយជាខ្លាំងមែនតើហើយក៏រំភើបដែរនឹងជាពិសេសបានហាត់ជាមួយមិត្តភក្តិថ្មីចាដែលមិត្តភក្តិថ្មីមកពីប្រទេសបារាំងណោះចាចាឥឡូវនេះសួរទៅបងប្អូនវិញ Je te dis, tu me souviens, tu me Stéphanie. J'aime bien danser ici car les pas sont beaucoup plus prononcés, on apprend beaucoup plus avec les pour comédiens et voilà. គាត់និយាយថាគាត់សប្បាយចិត្តដែលបានមកសម្ដែងនៅនេះហើយគាត់បានស្គាល់មិត្តភក្តិថ្មីចាស្ដាប់បានលឺទៀតគាត់ថាម៉េចទៀតមិញ ចាគាត់រីករាយដែលបានមកសម្ដែងនៅទីនេះគាត់ស្គាល់ក្បាច់ថ្មីចា C'est la même question, maman. Bah, je suis très contente. Je suis très contente de danser ici. Je sais pas quoi dire. Vas-y, invente. Oui, je. C'est très bien. Moi, je suis contente. ហ្នឹងហើយគាត់ទាំងពីរអ្នកហ្នឹងគឺគាត់សប្បាយរីករាយដែលបានមកសម្ដែងទីនេះហើយជាការសប្បិនរបស់គាត់ដែលគាត់បានមកសម្ដែងហើយជាថ្ងៃនេះដែរគឺគាត់បានសម្រេចបំណងរបស់គាត់អញ្ចឹងគឺគាត់សប្បាយរីករាយមែនតើសម្រាប់អូនវិញណែនាំឈ្មោះទទួលស្នេហ៍ជនក៏ដូចជាចំណាប់អារម្មណ៍បងអូនតរំភើបខ្លាំងដែរទេ Je ne sais pas quoi dire. Je suis Ophélie, je suis Dabun Chnam et je ne sais pas quoi se dire. Je suis très contente d'être ici car on apprend la manière au Cambodge, genre comment danser, et la manière en France, genre c'est deux manières différentes. Et tu dis que ça te permet de t'approcher du pays. Et ça me permet de m'approcher du pays. Et ça me permet de m'approcher du pays. គាត់ថាគាត់សប្បាយរីករាយដែលបានមកសម្ដែងនៅទីនេះគាត់បានយល់ដឹងបន្ថែមពីក្បាច់របស់ខ្មែរហើយដែលគាត់បានមកស្គាល់ស្រុកជាស្រុកកំណើតរបស់ឪពុកម្ដាយគាត់ចាអរគុណអូនអរគុណសម្រាប់ការចូលរួមក្នុងថ្ងៃនេះចា